ចូលមួយចូលកោមបីណាខំសាហាវសាហាវព្រៃស្រែខំខូចត្រីអស់ពីមួយនោះវត្តមកអូសបានតែកដាផ្លឹករបូតបាត់មួយទៀតខំលោតខំ3ដងហើយ3ត្រីហើយទៀតហើយក្បាលទី2ថតថតល្អត្រីនេះបាត់ពងយូរពេកមួយទៀតត្រីទី3ហើយកន្លះកដោនេះThank you.
4ក្បាលទី4យក4ខំខំណាស់ចូលទី5ហើយទូញ៉ានេះបងត្រីទី5ហើយអញបាត់ហៅមកប៉ុណ្ណាមើលខ្លាយរបស់ប៉ុណ្ណាណីអើយចូលទៅរបស់ប៉ុណ្ណាមេជើងហីទី6ហ្នឹងបងហីទី6ណាប៉ុណ្ណាមេជើងລະມໍຄໍາຈົກຈຸບັດຈຸບັດອາຄໍາຄໍາສະໝັດຖົມເດກິໂລກິໂລWe'll be right back.
ិនមេជើងចូលមួយទៀតបាន3ទេបាន3របស់គាត់អាអាមួយនោះគីឡូដល់គាត់នេះនោះ1គីឡូហើយបងអត់ទេចូលឃើញប៉ុណ្ណាណៃទូយអត់បានខ្លះគីឡូត្រី3ខ្ញុំត្រីទូយមួយនោះទូយជិះសល់មិនគេប៉ុណ្ណាប៉ុណ្ណារៀងស្គមហ្នឹងបងវាយ3ឯងខ្ញុំ6ទូយត្រីងុំហ្នឹងអានេះមកសំបុកវាមកគុំជាមួយគេអុយលុបស្ដាប់ហ៎អត់យកអាហ្នឹងតិចតួយបើអានេះស្រែធំធំតែយកអាធំនេះយកអីគេយកនៅនោះអាណាធំណាហ្នឹងយកទៅណាអូអាហ្នឹងពណ៌ហ្នឹងនៅនោះទេអាពណ៌ហ្នឹងហើយមើលត្រីពណ៌ខុសគ្នាអូយបាននេះធាត់មួយទៀតខំដំណងដំណងដល់ហ่าខំមិនថឹងថឹងហ៎អានោះស្រែអានោះស្រែខំនេះមកហ៎ខំខ្លាំងខ្លាំងណាស់អត់តើបងចោលនឹងងាប់បាត់ងាប់អូអានឹងមុតដាតចូលនឹងដាតអើយតែកន្លែងបាយខ្លង់មកល្ងាចអាប៉ុណ្ណឹងស្មាតខំក្បាលពួយ